ូនដែលកំពុងទស្សនាសិទ្ធិអានកម្មវិធីដែលបងប្អូនកំពុងទស្សនានេះគឺកម្មវិធីសុខាលក្ខណា BIG ចាំបានមើលមកជួបអស់លោកអ្នកតាមពេលវេលានឹងមកដែរតាមការសន្យាការពីសប្តាហ៍មុនហើយនៅក្នុងសប្តាហ៍នេះក៏មិនខុសពីសប្តាហ៍មុនដែរដោយយើងនឹងនាំជូនចានៅភាពសบายរីករាយតាមរយៈកម្មវិធីសុខាលក្ខណា BIG ដែលមានជាច្រើនវគ្គចាច្រើនវគ្គអូនណាចាបាទបាទថ្ងៃនេះគឺជាថ្ងៃអាទិត្យដូច្នេះបងប្អូនប្រហែលជាកំពុងតែនៅផ្ទះខ្លះហើយក៏ទៅទស្សនានៅតាមរមណីយដ្ឋាននានាក៏ដូចជាបងប្អូនខ្លះក៏មានណាត់ជួបបងអូនយុវជនយុវតីខ្លះក៏កំពុងតែនៅកន្លែងរៀនគួរចាខ្លះក៏កំពុងតែចុចទូរស័ព្ទផ្ញើសារអូនបងក៏មិនដឹងខ្លះកំពុងតែ Facebook អីលាញណាបាទឥឡូវសូមងាកមកកម្មវិធីយើងវិញដោយឡែកយើងខ្ញុំទាំងអស់គ្នាបាទក៏សមាជិកបំរើបងប្អូនដើម្បីឲ្យបងប្អូនសប្បាយចិត្តផងដែរនៅក្នុងនោះដែរគឺថាយើងនឹងផ្ដល់ជូនពីមួយវគ្គទៅមួយវគ្គនៅអ្វីដែលប្លែកហើយសប្បាយថ្មីៗជូនបងប្អូនទស្សនាវគ្គដំបូងនោះគឺជាវគ្គដែលជួបតារាក្រយុសផ្នែកសម័យចាដូច្នេះហើយក៏តម្រូវឲ្យបងអូនស្រីថនលក្ខិណាចាអញ្ជើញតែម្ដងគឺចង់ខ្ញុំអញ្ជើញមិនអត់អញ្ជើញហ្នឹងណាណានេះខ្ញុំសូមអនុញ្ញាតគ្រប់អញ្ជើញអ្នកនាងហួតសារាវឌីអេអេអូនស្រីអូមកគេពីកាលណាអស់មកហើយគេអូនញោមញោមមិនអៀនខ្លួនហើយនៅហើយតែអូនអូនអូនមិនដែលស្គាល់សោះហាហាមកចង់គេទាំងថ្ងៃហើយអីម្លេះទេកុំស្មានគេប្រកណាណាកុំឲ្យតែគេជាទុងជាក្រមបើហើយអាសូមស្នាហារៀងសង្ហាឲ្យលយហើយសូមស្អាតគេពីក្រោយហើយតាមញ៉ែគេញយញយអាហាហាគេពីកាលណាទៅស្គមវិញទៅស្គមវិញមេតាចាប់ថយទៅតែខ្ញុំស្រីអីឡើយណាខ្ញុំអត់ថាមានផ្លូវយីចូលទៅមិនចេញសោះសូមស្នាហារៀងសង្ហាហើយឡយតាមសូមស្នាគេពីក្រោយហើយតាមញ៉ែគេញយញយហាហាស្គាល់គេពីកាលណាទឹកស្គាល់មិញហើយទឹកស្គាល់មិញតែតាឆាប់ថយទៅបាត់ទៅគេញយស្រីដៃឡើយណាសូមអង្គថាមានផ្លូវធ្វើទៅមិនចេញសោះអូអូនអូនរំសិចស៊ីមែនអូនរំអញ្ចឹងលុយណាស់ដូចជាប្រហែលមុខសុកចិត្តតែដាតាមមើមុខរហាមអីឃ្លានឃ្លានម៉េចបែកញើសរហាមព្រួងតាមើលស្រីថ្លៃឲ្យកុំខឹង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 នឹងបងហាអូជាចាំមើបងគឺលាក់អីកន្លែងណាលាក់អីកន្លែងណាបាត់នឹងលាក់អីកន្លែងណាតាមខ្ញុំស្ដាប់មិនមែនអញ្ចឹងទេណាធ្វើម៉េចចឹងអឺចុងក្រោយនេះដូចមុននឹងដូចហៅអីគេមុននឹងដូចជាប្រហែលមុននឹងទៀតមុននឹងម៉េចមុននឹងទៀតមុននឹងថាម៉េចហៅថារហាមបែកញើសរហាមហៅអីបានបែកញើសរហាមតើតាមគេអូដើរតាមដូចជាប្រហែលមុខឃើញណាតើដើរតាមបែកញើសរហាមបែកញើសរហាមព្រោះតាមមើលស្រីថ្លៃឲ្យកុំខឹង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 នឹងបងមិនទេសុគីបងគាត់ថាអញ្ចឹងច្រឡំបានតែពាក់ដែរអូហ្នឹងឯងឆាជីវិតអញ្ចឹងបានថាច្នៃគេដែរកាលនេះពីអ្នកលក្ខណាយកមួយណាពីអ្នកហ្នឹងហ្នឹងឯងហេខ្ញុំវត្តអាទិតាបដាច់លើកោះហ្មងចង្រៃចៃដនកម្មពីអប្រៃអាក្រក់ខូខើហ្មងមែនមិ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 នថាមិនមិនមើលមើលមើលឃើញអាសុំនិយាយមួយមួយមើលអីអាទិហោចុះបើឲ្យជ្រើសតែពីរហ្នឹងចុះអ្នកផ្សេងនេះអត់ទេអីតែពីរហ្នឹងបែរដងខ្ញុំបានប្រគល់ឲ្យមនុស្សម្នាក់ទៅហើយ
ដូច្នេះបើសិនជានិយាយរឿងលក្ខខណ្ឌអ្នកទាំងពីរមានន័យថាចាមានលក្ខខណ្ឌមួយគឺដាច់លើកោះបើសិនជាមិនអាចវល់ទៅលើគោកវិញបានណាបងណាចុះយើងហីដល់ថ្នាក់ហ្នឹងអត់មានខ្ញុំទេចឹង3រាក់ BG 4អ្នកហ្នឹង4អ្នកហ្នឹងហ្នឹងទៅអស់គ្នាបានយកតែអូខណ្ឌហ្នឹងក៏បានជាសាច់ដាក់ខ្ញុំទៅវិញទៅវិញខ្ញុំនិងខ្ញុំនិងកូនកាត់មើលមុខមើលមាត់ណែកូនកាត់បីសាំងអូអូនណៃតាកូនកាត់អ្វីខ្លាំងបងមើលឲ្យច្បាស់កូនកាត់បីសាំងបារាំងយឿនខ្មែរយេអញ្ចឹងលេងនិយាយសាច់សុខសប្បាយទៅអូនសំឡាញ់សុខសប្បាយបងចាសំឡាញ់បងនិយាយពីថាបែកគ្នាយូរណាយើងណោះបាទបាទចាឲ្យមើលទៅបងអូន BIG ដូចជាគីឡូមកហ្មងណោះអត់មានគីឡូទៅណាតែគីឡូមកគីឡូមកហ៎បានជួបបងចឹងសប្បាយចិត្តណាស់ឡើងទៀតហើយឡើងទៀតហើយបាទឮប្របីថាញ៉ាំយប់រហូតបាទហ្នឹងហើយហ្នឹងហើយអត់ទៅញ៉ាំថ្ងៃទេបើញ៉ាំថ្ងៃតែធ្ងន់ជាងហ្នឹងចាមកបងខ្ញុំជិះទៅជិះហាញ៉ាំយប់នោះមកញ៉ាំបាយវិញទៅអត់អីទេមកញ៉ាំយប់បាទមិនទៅញ៉ាំអាហារឲ្យមានរបៀបរបបញ៉ាំតែមិនថាទូមានទេណាគាត់និយាយណាមើលរៀងខ្ញុំអរគុណណាសុគីស្វែលបាទមើលរៀងខ្ញុំខ្ញុំថែរៀងប្រហែលឆ្នាំហើយអ្នកខ្លះឡើងក្បាលពោះកពីងកប៉ោងសុំទោសដួងសុគីអត់ទេចាប៉ុន្តែគេមានរបៀបគេធ្វើហាត់ប្រានហាត់ប្រានល្មមឯងមើលសាច់ដុំមិនប្រហែលទេហាត់ខ្ញុំបារម្ភរឿងហាត់លើប្រានតើហ៎ឯអាហ្នឹងស្គមមិញអាចវាជួនកាលវាអាចមកហើយច្រឡំឯងវាច្រឡំហ្នឹងឯងវិធីតែមួយគត់គឺយើងញ៉ាំមានរបៀបកាឡូរីត្រឹមត្រូវចាដូចជាប្រឡឹមឡើងយើងញ៉ាំអីចាណាកុំឲ្យញ៉ាំជ្រុលហួសហើយលោកចង់ញ៉ាំអីតពីតពីណាម៉ោងកំណត់ប្រឡឹមឡើងយើងដាក់បាយកកជាមួយសាច់ប៉ូវមកមុខទៅមកកូនចានឯទៅណាថ្ងៃឡើងលីហាលអាមើលវាឆ្អិនហ្នឹងលីហាលហ្នឹងឯងមួយបាយដែរបាទហ៎ល្ងាចឡើងចាប់ដើមមានពេលល្ងាចហើយវាមិនមានអីលីហាលក៏វាចាប់ដើមចេញទឹកដែរអាហ្នឹងណាហ៎ព្រៃងៀតចាប់ដើមអីគេលីហាលអីគេចាប់ដើមអីគេចេញអាចេញទឹកស្អីគេលាតាទុំខ្ញុំមកចេញទឹកវាហុយវាជ្រាបហៅយូហៅយូអត់ចេញទឹកគេបើយកបោកវាចេញមកដល់មែនណូណូណូលីហាលតាទុកដល់យប់វាអើបអើបវាអើបវាអើបវាចេញទឹកស្រុកខ្ញុំហៅថាហូបមិនកើតទេគេឲ្យវាច្បាស់លាន់តិចសុគីប្រយ័ត្នហ៎ហាគាត់ចេញយូក៏ហាខ្ញុំគាត់និយាយចេញទឹកគាត់ដែរអត់ទៅដែរណាដូចទឹកអំបិលដែរស្តៀងទឹកអាទឹកអំបិលហើយមិនខាងនេះមានទឹកដែរហាហើយចុះលៀងឥឡូវលើចេះឥឡូវបើយើងគួរនិយាយមិនវិញតែពីចេញទឹកហ្នឹងចាចិត្តចូលឆ្នាំឥឡូវគិតមិនមែនតាខាងប្រុសដូចមលូបសិតពេកហីចាប៉ុន្តែបងអត់ចូលចិត្តលីហាលបងចូលចិត្តមីមីមីអីអឺចូលចិត្តមីណាប៉ុន្តែគេថែម hot dog មួយអូ hot dog មីហ្នឹងមីខ្មៅទៀតហ្នឹងឯងhot dog ហ្នឹងឲ្យគេថែមឲ្យពងទាពីរសាយទូចហ៎ហើយដល់ពេលច្រើនពេកទៅបងនេះហ៎បងឆ្លាក់រៀងបើកណាញ៉ាំ hot dog ច្រើនជាមួយនឹងពងទាពីរគ្រាប់ទៀតហើយមីហ្នឹងឡើងពណ៌ខ្មៅហ៎ចាហ្នឹងហើយទៅមកពីគេបាទអូមិនបងមិនបងខាងលើមានអីមិនលើមេឃទេចម្លើយមែននិយាយចឹងមកឯងអ្នកគិតអ្នករៀនអ្នកសូត្រដែរវាគិតឃើញដល់ចុងព្រីងចុងអស័យហ៎អីគេហ្នឹងមីខ្មៅខ្សែខ្មៅមីអីខ្សែខ្មៅមីខ្សែទុយទុយចឹងណាទុយទុយល្អិតអត់ខ្មៅខ្មៅកាញ់កាញ់រួយរួយញ៉ាំហ្នឹងឯងកញ្ញាកញ្ញាហ្នឹងឯងហើយពងទាពីរគ្រាប់ហត់ដកមួយហត់ដកមួយអើយកាច់ចេះជិប៉ែនេះស៊ីខិចអាស៊ីខិចអ្ហ្មិចអាហ្នឹងហើយអីគេអាហ្នឹងហ៎លឹងធំហើយណែសុគីនិយាយស្រួលបងនិយាយអត់មានបានកងកែវឯងគេស្អីចោះឥឡូវមើលបកស្រាយមើលស្អីមីអីມັນអត់ឯងចូលចិត្តញ៉ាំហ៎ខ្ញុំអត់ចូលចិត្តញ៉ាំដូចជាមីមិនដែលថាមិនញ៉ាំសោះហីមិនចឹងគាត់ថារឿងខ្មៅរឿងសោះបងអត់ទានខុសត្រូវទេតែហត់ដល់ក៏ធ្លាប់ញ៉ាំដែរបងអត់ដល់ញ៉ាំសំបីតាប៉ុងទារងថ្ងៃខ្លួនឯងមានញ៉ាំរងថ្ងៃអត់និយាយបងអត់ដែរនិយាយហ៎ឥឡូវបងប្រាប់ប៉ុងទាញ៉ាំដងកាលវាជីអឺចិត្តចូលឆ្នាំមិននិយាយមកឲ្យផ្លែឲ្យផ្កាយើងសប្បាយណាអេបែកគ្នាយូរត្រូវលេងទៅព្រោះយើងដូចថាខានជួបគ្នាយូរចឹងណាបងឃើញតាមទូរទស្សន៍រហូតដល់ម៉ាក់ខ្ញុំក៏ថាយ3អ្នកហ្នឹងគេថាអត់ដូរប៉ុស្តិ៍ទៅណាមើល3អ្នកហ្នឹងឆ្លោះគ្នាសិនបាទឥឡូវបាន4អ្នកទៀតគាត់ទៅពួក4អ្នកនេះទៅប៉ែដល់ហើយគាត់ចូលចិត្តហើយចាគាត់ចូលចិត្តស្ដាប់គាត់តែស្ដាប់សម្លេង BIG គាត់ស្អាតហ្នឹងគាត់ក៏សប្បាយចិត្តចម្រើនអាយុគាត់ដែរចាអរគុណឥឡូវងាកមកសួរសំណួរខ្លះដល់អ្នកនាងហូតតារាវឌីចាដោយសារម៉ាញ់មិញបានច្រៀងនៅបទចម្រៀងមួយបទទៅហើយឥឡូវខ្ញុំងាកមកសួរថាតើឆ្នាំនេះរវល់នឹងកិច្ចការងារសិល្បៈខ្លាំងដែរឬក៏បង្គួរ
ហើយបាត់មុខមករយៈទៅទីណាមករយៈឆ្លើយសំណួរណាមុនច្រើនពេកចឹងពីរសំណួរតាពីរសំណួរតាពីរសំណួរតាបងពីរហើយឆ្លើយណាមុនទៅឆ្លើយណាមុនប្រហែលទី1មុនក៏បានទី1រវល់ខ្លះដែរអានឹងបានន័យថាសំចាចាបង្គួរបង្គួរចាបើន័យថាច្រៀងហាងខ្លះចឹងទៅយើងផឹកស៊ីខ្លះចឹងទៅយើងថតរឿងខ្លះសិនទៅបាទហើយក៏អពែចឹងទៅដល់ពេលណាដែលត្រូវយើងជួបគ្នាបងប្អូនយើងក៏មកនិយាយចឹងទៅអូខេចាសំណួរទី2សំណួរទី2សំណួរទី2ចាបាត់មុខមករយៈបាត់មុខមករយៈទៅណាបាត់មុខមករយៈដោយសារតែមានបងធွားគាត់រៀបចំហាងនៅអីស្រីប្រុសទាំងស្រីទាំងប្រុសហ្នឹងអូខេព្រោះពីអ្នកគាត់ហ្នឹងមានប្តីមានប្រពន្ធអេដូចជាសិល្បៈយើងខាងCTN យើងធ្លាប់ទៅថតនៅនោះដែរចាជាពិសេសតែក្រុមការងាររបស់យើងហ្នឹងលោករ៉ាឌីហ្នឹងក៏គាត់អញ្ជើញទៅដែរជួបនាងខ្ញុំនៅនោះចាព្រោះគេហៅថាហាងឌីហ្សាញថ្មីហាងថ្មីបើនិយាយទៅណែពីមុនគេដាក់អាស៊ានបៀចាចាឥឡូវគេដាក់អាស៊ានតាទេណាឥឡូវហ្នឹងស្អាតតែប្រម៉ូសិនគាត់រៀបចំក៏ស្អាតដែរហើយទទួលស្វាគមន៍សិល្បៈយើងគ្រប់លោករ៉ាឌីទៅហ្នឹងល្វីមល្វីមមើងស្រីញីដែរអូឯកហ៊ានណាចាឃើញមានដៅអួតប្រៀបគេថាវិចទ័រដែរចាមានដៅអួតប្រៀបគេថាខ្ញុំហ្នឹងឯវិចទ័រដែរខ្ញុំជិលណាខ្ញុំលាក់ទុកសិនខ្លាចត្រូវគាត់មានណាមានណាគេថាកន្លែងគាត់ហ្នឹងគឺឲ្យតែសិល្បៈយ៉ាងទៅគឺគាត់ទទួលស្វាគមន៍ជាពិសេសអត់ទទួលហ្មងអត់ទទួលមែនជាពិសេសគឺលោកព្រៀមសវត្តថ្ងៃមុនហ្នឹងគាត់អញ្ជើញទៅជាមួយនឹងបងអូនខេមរៈអីចឹងណាគាត់ទទួលស្វាគមន៍មិនត្រឹមតែទទួលកន្លែងស្នាក់នៅនឹងទទួលទានឯងជាការអូខេដូចគ្នាខ្ញុំលេងខ្មែរខ្ញុំសម្រាប់លេងអាយ៉ៃលេងអីហ្នឹងសមាការសុខាសមាការបូតាហ្នឹងឲ្យតែប្រាប់តអ្នកសិល្បៈអត់យកលុយទេបើមិនយកអត់ជួលបាទចាគាត់ផ្លេចផ្លេចមិញនិយាយថាមិនអត់យកលុយទេបើមិនយកអត់ជួយមើលនេះឯងស្ដាប់មិនតជួលអត់ជួលយកមិនយេរឿងនេះទៅអង្ការត្រូវទៅយយបាទចឹងបានថាបើអត់ជួលយើងយកមិនអរិយអសាស្រ័យព្រោះអត់បានស្ដាប់មិញលឿនពេកអរគុណឥឡូវយើងជួបគ្នាវគ្គក្រោយទៀតកញ្ញាណែធនលក្ខណាចាចាអរគុណណាសម្រាប់វគ្គនេះពីកម្មវិធីសុខាលក្ខណា BG សុំពេអនុញ្ញាតសម្រាប់មួយផ្លែសិនបាត់បងទៀតបាត់មិញក្ដៅជប់ចូលឲ្យដែរចាសសម្រាប់ពេលនេះសុខាលក្ខណា BG សំពេអនុញ្ញាតសម្រាប់មួយផ្លែសិន